ចម្រើនពរញាតិញោមពីវត្តស្វ័យទូងស្រុកប្រៃឈរខេត្តកំពង់ចាមនៅក្នុងពេលនេះខ្ញុំមានគណៈអធិមភាពសូមលើកយកនៅសង្ឃស័ព្ទគឺពាក្យសម្រាប់និយាយជាមួយព្រះសង្ឃណាដោយយល់ឃើញថាមានពុទ្ធបរិស័ទមួយចំនួន ជាពិសេសគឺពាក់ព័ន្ធជាមួយនឹងយុវជនយុវនារីកំឡោះក្រមុំបងប្អូនដែលជាកុមារាកុមារីជាដើមតែងតែត្អូញត្អែថាអត់សូវហ៊ាននិយាយជាមួយព្រះសង្ឃឬក៏ប្រើពាក្យថាអត់ចេះនិយាយជាមួយនឹងព្រះសង្ឃខ្លាចនិយាយទៅវខុសអញ្ចឹងទេនៅក្នុងគណៈពេលនេះ ខ្ញុំបកកណ្ដាអាត្មាសូមលើកយកនៅពាក្យខ្លះៗມັນជាទាំងអស់ទេហើយក៏ມັນជាពឹសស្ដាដែរគ្រាន់តែជាពាក្យខ្លះៗដែលយើងចំណាំយើងធ្លាប់យើងតែងតែនិយាយណាវាហាក់បីដូចជាពាក្យដែលយើងត្រូវប្រាស្រ័យប្រចាំថ្ងៃចឹងដែរហ្នឹងហើយតោះឥឡូវដើម្បីកុំឲ្យយូរសូមចាប់ផ្ដើមទៅមើលតែម្ដងអញ្ចឹងជាដំបូងនេះគឺពាក្យសម្រាប់និយាយទៅកាន់ព្រះសង្ឃ បានន័យថាយើងទាំងអស់គ្នាដែលជាគ្រហស្ថដែលជាឧបាសកឧបាសិកាឬក៏ជាពុទ្ធបរិស័ទទូទៅហ្នឹងនិយាយទៅកាន់ព្រះសង្ឃហ្នឹងតោះគណីពាក្យគ្រហស្ថខណីពាក្យសង្ឃស័ព្ទពាក្យព្រះសង្ឃណាបើយើងនិយាយធម្មតាជាមួយនឹងគ្នាយើងថាខ្ញុំនាងខ្ញុំខ្ញុំបាទដល់ទៅពេលយើងនិយាយជាមួយនឹងព្រះសង្ឃយើងថាខ្ញុំព្រះករុណាខ្ញុំគូណា ខ្ញុំកណាកូណាកណាចាំដើមទៅដល់អានេះបាទចាបាទចាយើងជាក្រហស្ថធម្មតានឹងយើងហៅថាបាទឬក៏ចាចាចឹងមកដល់ទៅពេលនិយាយជាមួយនឹងប្រសង្គូណាកណាណាសួស្តីជម្រាបសួរបាទនិយាយជាមួយនឹងប្រសង្គសូមថ្វាយបង្គំ ហ្នឹងហើយអរគុណបើនិយាយជាមួយនឹងព្រះសង្ឃថាអរព្រះគុណឬក៏សូមអរព្រះគុណសូមអរគុណចឹងមកនៅកន្លែងនោះបើសិនជាយើងអរគុណទាំងពីរអរគុណទាំងព្រះសង្ឃផងអរគុណទាំងកហោះផងយើងថាសូមអរព្រះគុណនិងសូមអរគុណចឹងមកលោកលោកអ្នកណាលោកអ្នក ដល់ទៅពាក្យដែលសម្រាប់ប្រើជាមួយនឹងព្រះសង្ឃគឺប្រដ័យជាគុណដាច់ជាគុណព្រះអង្គលោកម្ចាស់ក៏ប៉ុន្តែយើងទូទៅយើងលក្ខណៈថាយើងហៅឲ្យងាយឬថាលោកបងយោមណាមានកូនលោកកូនឬក៏មិនមែនជាឪពុកម្ដាយបង្កើតទេក៏ប៉ុន្តែគាត់ហៅលោកកូនចឹងក៏បានដែរលោកប្អូនចឹងទៅលោកតាលោកក្មួយអីយ៉ាងណា ហ្នឹងហើយនេះទី1ណាអីទី2នេះគឺពាក្យសម្រាប់ព្រះសង្ឃមានធិរៈដីកាទៅកាន់ក្រហស្ថវិញសង្ឃស័ព្ទនៅខាងនេះពាក្យក្រហស្ថនៅខាងនេះបើព្រះសង្ឃគឺអាត្មាឬក៏អាត្មាភាពស្មើនឹងខ្ញុំពាក្យថាខ្ញុំនេះញោមញោមនេះយើងហៅឪពុកម្ដាយលោកហ្នឹងថាញោម ឪពុកម្ដាយលោកគឺជាញោមរបស់លោកហើយដល់តែពេលញាតិញោមញាតិញោមនេះគឺសម្រាប់ហៅមនុស្សទូទៅពេលណាក៏ហៅបានដែរជាពុទ្ធបរិស័ទទូទៅណាហៅញាតិញោមចម្រើនពរនេះគឺសួស្តីជម្រាបសួរលាឬក៏ជម្រាបលាក៏ប៉ុន្តែយើងក៏អាចថែមពាក្យលានៅកន្លែងនេះមួយទៀតដែរអាត្មាចម្រើនពរលាញោមសិនហើយចឹងមកណាហ្នឹងហើយ ឧបាសកឧបាសកនេះហៅអ្នករសាសិលប្រុសឧបាសិកាហៅអ្នករសាសិលជាមនុស្សស្រីពាក្យសម្រាប់ប្រើទាំងប្រសង់និងក្រហស្ថរួមគ្នាតែម្ដងក៏ប៉ុន្តែគាត់ថាវាខុសវាវត្ថុដូចគ្នាប៉ុន្តែវាខុសសំនៀងហៅអញ្ចឹងណាបងនិយាយអញ្ចឹងណាប្រសកក្រហស្ថសង្ឃស័ព្ទនៅខាងនេះក្រហស្ថនៅខាងនេះ បរិភោគសម្រាប់កហោះប្រសង្ឃថាតិឆាន់មិនមែនបរិភោគដែរទេប្រសង្ឃនឹងញ៉ាំហូប
ពិសាចឹងណាដល់ពេលប្រសងគឺមានតែមួយម៉ាត់ទេគឺឆាន់ហ្នឹងហើយវាមិនខុសអីពីអង់គ្លេសនិងខ្មែរទេអង់គ្លេសខ្មែរមានបរិភោគហូបញ៉ាំអីជាដើមចឹងទៅដល់ទៅពេលអង់គ្លេស eat តែមួយម៉ាត់នោះឯងហ្នឹងហើយ ໂດຍພິທາອໍປະສັງນິມົນບໍ່ໃຫ້ນະຮຽບຈໍາກາຍຈັ່ງເຕົ້າເຊີເຊີຕົງອັນນັ້ນລະບຽບໂດຍຊິປະສັງລູກນິມົນຕະບັນດາບາດຫຼືຖ້າພະອັງຕົງກາຍນ້ອງສັນໃດບັນໃດໃຫ້ລູກຊໍໃນກາຍນ້ອງສັນນະນະຫນັງໃຫ້ອັງກຸຍອັງກຸຍນີ້ຄືກົງກົງນິຍຍນິຍຍນີ້ດໍໄປປະສັງຄືມີສັງຄະດິກາມີເທລະດິກາ ຈັ່ງເດກະໄລນີ້ອາດມາດູຊິອຸສາເຄີຍຖ້າມີແລະກະນະທະພອນຈະລອມຈານມີບົບອົ່ນບົບເບິ່ງບູຈໍານວນນັ້ນກໍເພີເປດປະສັງນິໄຍອີ່ມາກໍຖ້າປະສັງມີປຸດດິກາໄດ້ນະກໍຈະລອມນະປຸດທະດິການັ້ນຄືຊິດິກາຂອງພະແປບາດນີ້ຖ້າແປນະນິໄຍນັ້ນຄືຊິປຸດທະດິກາດັ່ງເປປະສັງຄືສັງຄະດິກາ ឬក៏ເທລະດິກາຈັ່ງເດນັ້ນຄັງຄັງນີ້ປະສັງຄືຖ້າຂຍັລຂຍັລກ້າວປິເດດແລະກ້າວປິເດດປ້ອງຕາຫນມັນຖ້າລູກຕາຫນເນາະເນາະນັ້ນໃຫ້ລູກຕາຫນພິສັງເດເນາະບໍ່ຢືຖ້າກ້າວປິເດດເນາະເນາະນັ້ນໃຫ້ຊື່ນີ້ອາປິດປະສັງຄືອາປິດ បន្ទោបងបន្ទោបងនឹងយើងនឹងឯងជាកហោះណានឹងជាកហោះបន្ទោបងដល់ទៅពេលប្រសងគេថាដោះទុកសັດនេះស្គាល់បន្ទោបងឯងបើនិយាយសាមញ្ញឲ្យងាយស្ដាប់គេហៅថាចូលបន្ទប់ទឹកហ្នឹងឯងឈ្មោះនេះសម្រាប់ប្រសងគឺនាមឬក៏ព្រះនាមគ្រឿងអាហារគ្រឿងអាហារគឺចង្ហាន់ចង្ហាន់បណ្ដាបាតចឹងទៅគ្រឿងផឹក គ្រឿងផឹកនេះគឺសំដៅទៅដល់ភេសជ្ជៈណាប្រសងគឺភេសជ្ជៈហើយញាតិញោមគ្រឿងផឹកហ្នឹងមានទឹកដូងទឹកតែទឹកស្វាយទឹកអីអីអញ្ចឹងទៅហ្នឹងហើយដល់ពេលប្រសងនេះគឺសំដៅទៅដល់ភេសជ្ជៈស្លាប់ឬក៏មរណភាពប្រសងគេថាអនិច្ចធម៌ឬក៏សុគតណាអនិច្ចធម៌ឬសុគតឲ្យឬក៏ជូនឬក៏ឧបត្ថម្ភបើសម្រាប់ប្រសងគេថាប្រគេន ថ្វាយបូជាបវារណាចឹងមកអប់រំឬប្រដៅសម្រាប់ប្រសងគេថាទេសឬក៏ទេសនាក្បាលសម្រាប់ប្រសងគេថាព្រះកេសឬព្រះសេរសាភ្នែកដល់ពេលប្រសងគេថាព្រះនេត្រចឹងមកសក់ដល់ពេលប្រសងគេថាកេសាឬក៏ព្រះកេសាត្រចៀក ត្រជៀកនេះសម្រាប់ប្រសងគេថាព្រះសោតឬព្រះសោតាមុខសម្រាប់ប្រសងគេថាព្រះភ័ក្រងួយទឹកសម្រាប់ប្រសងគេថាស្រងទឹកគ្រឿងស្លៀកពាក់គ្រឿងស្លៀកពាក់សម្រាប់ប្រសងគេថាសម្ពុតជីវលទឹកចិត្តទឹកចិត្តនេះគឺទឹកព្រះតីសម្រាប់ប្រសងគេហៅថាទឹកព្រះតីហ្នឹងហើយអញ្ចឹងអស់ហើយញោមអស់ប៉ុណ្ណឹងហើយតែពុតមានច្រើនតទៅទៀត យើងច្រើនណាស់ប៉ុន្តែអាត្មាលើកមកនេះលើកឃើញថាពាក្យទាំងអស់ហ្នឹងវាអាចជាពាក្យមួយដែលយើងប្រាស្រ័យគ្នាទៅវិញទៅមកក្នុងជីវភាពប្រចាំថ្ងៃការជួបប្រសងអីញឹកញាប់អាចនឹងប្រើពាក្យទាំងអស់ហ្នឹងជាញឹកញឹកហ្នឹងហើយហើយលើកមកប៉ុណ្ណេះសង្ឃឹមថានឹងមានអ្នកហ៊ានណាស់ចេះនិយាយចេះស្ដីថាពិតទៅយើងក្នុងនាមជាពុទ្ធបរិស័ទឬក៏ជាពុទ្ធសាសនិក យើងក៏បីដឹងអំពីរបៀបរបបនៅក្នុងការនិយាយផងដែរជាមួយនឹងប្រសងណាហ្នឹងហើយអញ្ចឹងនៅក្នុងកណ្ដាប់ពេលនេះខ្ញុំពុកកណ្ដាអាត្មាភាពសូមចម្រើនពូលាចាំជួបគ្នាលើក្រោយទៀតកុំបីខាន